បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូបាទជាទីគោរពរាប់អានបាទបាទពុកម៉ែបងប្អូនណាបាទថ្ងៃនេះបាទខ្ញុំបាទសុខហេងទិញលក់ឡានបាទវិលត្រឡប់មកជួបពុកម៉ែបងប្អូនអ៊ំពូមីងបាទសារជាថ្មីម្ដងទៀតហើយហើយខ្ញុំបាទក៏បាននាំយកឡាន Honda CRV បាទសេរីឆ្នាំផលិតឆ្នាំ2000បងប្អូនណាបាទឡាននេះគឺឡានលេងហើយស្អាតបាទគ្រឿងក្នុងគ្រឿងក្រៅបាទម៉ាស៊ីនប្រអប់លេខ M បាទជើងក្រុមហាប់ណែនល្អហើយជាមួយនឹងគ្រឿងក្នុងសំពុកឯងលេងសំពុកហើយស្អាតហើយបាទអញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះដែលធ្វើការលេងតបតែងហើយបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងដែលស្វែងរកបាទចង់បានឡានតម្លៃធូរធូរបាទតម្លៃក្រមទីផ្សារបងប្អូនណាបាទប្រភេទឡាននេះពណ៌ខ្មៅបងប្អូនបាទម៉ាស៊ីនវិញស្ងាត់ជាន់ស្ទុះបាទរត់ស្រួលបាទជើងក្រុមវិញហាប់ណែនល្អបងប្អូនបាទហើយជាមួយនឹងការលេងចង្កៀងគុជហើយស្អាតបាទរីរមមកកំពេញតែម្ដងបាទហើយអ្វីដែលពិសេសជាមួយនឹងផ្លាកលេខណាប្រភេទផ្លាកលេខវែងបាទលេខផ្លាកលេខវែងហើយផ្លាកលេខបាទភ្នំពេញ 2B7588 បាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែរចង់បានឡានល្អៗតម្លៃធូរធូរបាទសិនជាឆ្លាញ់ឬក៏ពេញចិត្តចាប់អារម្មណ៍អាចមកមើលឡានបាទដល់កន្លែងដល់ទីតាំងផ្ទាល់ណាហើយឡាននេះគឺมันមានប្រវត្តិបុកប៉ះឬក៏ពុកច្រាស់ទេបាទហើយជាមួយនឹងបាតវិញខ្ចីណាបាទបាទអត់មានពុកទេបាទហើយសម្បកវិញនៅថ្មីថ្មីបងប្អូនបាទហើយឡានមានឯកសារគ្រប់បាទឡាននេះគឺមានការធានាលើម៉ាស៊ីនប្រអប់លេខ1ខែហើយជាមួយនឹងការធានាលើឡានអត់កាត់តធានាលើឡានដែលមានឯកសារគ្រប់តែម្ដងបាទបាទអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ជើញមកមើលនឹងតាមដានបាទជាមួយនឹងការថតបង្ហាញមួយជុំដើម្បីឲ្យបានឃើញច្បាស់បាទជាមួយនឹងពិនភាកឡានតែម្ដងបាទឡានយើងមើលជាមួយនឹងទឹកថ្នាំគឺនៅបាទភ្លឺរលោងអត់ទាន់មានឆ្កូតមានស្នាមទេបាទប្រភេទយ៉ាន់គឺយ៉ាន់សិនបាទហើយជាមួយនឹងឈ្នាន់ជាន់ជើងហើយជាមួយនឹងការបិទលេង body ឯណុកហ្នឹងក៏រួចរាល់ជាស្រេចណាបាទហើយជាមួយនឹងប្រភេទទឹកថ្នាំនេះអត់មានឆ្កូតអត់មានស្នាមអីទេបាទបងប្អូនបាទហើយសេរីឆ្នាំក៏ខ្ពស់ហើយធ្វើការដាក់លក់ក្នុងតម្លៃធូរថ្លៃសមរម្យដែរទេបាទឆ្នាំ2000បាទពណ៌ខ្មៅនេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ $5,500 ដុល្លារទេបាទបងប្អូនណាបាទធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ $5,500 ដុល្លារទេបាទជាប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានតលាយបាទសម្រាប់ពុកម៉ែបងប្អូនដែលទិញហើយយកទៅប្រើបានតែម្ដងបាទអត់មានចាំបាច់ទៅចំណាយពេលបាទទៅរៀបចំទៅតុបតែងអីទេបាទជាមួយនឹងការលេងហើយស្អាតបាទហើយជាមួយនឹងផ្នែកខាងក្រោយនឹងគម្របកង់សកួរបាទប្រភេទផ្លាកលេខនឹងក៏នៅស្អាតដែរបាទបងប្អូនណាបាទហើយនេះយើងមកមើលជាមួយនឹង stop អត់ទាន់មានឆ្កូតមានស្នាមមានប្រេះទេបាទ stop វិញនៅសំណុំស៊ីនបងប្អូនណាបាទ stop វិញនៅសំណុំស៊ីនបាទអត់ទាន់មានឆ្កូតមានស្នាមទេបាទហើយជាមួយនឹងការផ្ដល់នៅភ្លើងសញ្ញានឹងគឺភ្លឺច្បាស់ល្អបាទបងប្អូនបាទបាទអញ្ចឹងបងប្អូនដែលចង់បានឡានខ្ពស់ឡានឆ្លាស់ឡានតលាយបាទយកទៅប្រើប្រាស់បាទជាលក្ខណៈគ្រួសារហើយប្រភេទឡានដែលស៊ីសាំងតិចបាទនិយាយទៅជាមួយនឹង Honda CRV នេះស៊ីសាំងតិចតែម្ដងបាទរកការប្រើប្រាស់ជាមួយនឹងប្រភេទឡាននេះគេនិយាយទៅធន់នឹងការប្រើប្រាស់ហើយក៏ជាប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានតលាយហើយធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ5,500 ដុល្លារបាទជាមួយនឹងប្រភេទឡានដែលមានឯកសារគ្រប់បាទម៉ាស៊ីនវិញស្ងាត់ជាន់ស្ទុះបាទជើងក្រុមហាប់ណែនល្អហើយជាមួយនឹងគឺក្នុងសំពុកយើងធ្វើការលេងរៀបចំតុបតែងឲ្យមកស្អាតអស់ហើយបងប្អូនបាទបាទឥឡូវហ្នឹងខ្ញុំនឹងទៅបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនណាឲ្យពុកម៉ែបងប្អូនបានឃើញច្បាស់បាទភិនភាកទាំងស្រុងតែម្ដងបាទ
បាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវនេះខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទជាមួយនឹងការថតបង្ហាញពុកម៉ែបងប្អូនបានឃើញហើយសាច់ដែកនៅស្អាតមែនតើហើយម៉ាស៊ីនអត់មានសើមអត់មានជាពេងទេណាបាទម៉ាស៊ីនបាទនៅស្ងួតហើយប្រភេទស៊េរីឆ្នាំខ្ពស់ណាបាទយើងមើលជាមួយនឹងម៉ាស៊ីនវិញគឺប្រភេទម៉ាស៊ីនឆ្នាំ2000គឺធ្វើការផ្លាស់ប្ដូរមករៀងប្រអប់បាទខ្យល់ដែលដំណើរការជាមួយនឹងប្រព័ន្ធភ្លើងតើល្អជាងមុនបាទហើយជាមួយនឹងផ្លែកធ្នឹមសាច់ដែកអត់ទាន់មានបុកប៉ះមានពុកមានច្រេះទេបាទសាច់ដែកបាទក្លុកក្លៀតហ្នឹងគឺនៅមកស្អាតនៅអែមតែម្ដងបាទបាទហើយជាមួយនឹងអគុយបាទនៅភ្លើងខ្លាំងបាទសាច់អគុយគឺនៅភ្លើងខ្លាំងហើយជាមួយនឹងសាច់ដែកស្អាតហ្នឹងអត់មានពុកអត់មានច្រេះទេបាទបងប្អូនបាទសាច់ដែកបាទហើយប្រព័ន្ធភ្លើងគ្រឿងជាន់ហ្នឹងគឺនៅដំណើរការល្អបាទម៉ាស៊ីនវិញចង់និយាយថាទុកចោល3 4 5ថ្ងៃក៏ដេឆេស្រួលអត់មានបញ្ហាទេបាទបាទបងប្អូនណាអត់មានបញ្ហាទេបាទដេឆេស្រួលដំណើរការស្រួលតែម្ដងបាទយើងមើលសាច់ដែកណាសាច់ដែកនៅខ្ចីញាញ់បាទសាច់ដែកបាទអត់ទាន់មានខូចខាតចំណុចណាទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានខ្ពស់ប្រភេទឡានស៊ីសាំងតិចបាទតើឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនពុកម៉ែបងប្អូនបាទចាប់រត់អាចមកមើលដល់កន្លែងដល់ទីតាំងផ្ទាល់តែម្ដងបាទហើយសេរីឆ្នាំ2000ហើយធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ5000បាទ500ដុល្លារទេបាទជាមួយនឹងតម្លៃដែលអាចចរចាជូនពុកម៉ែបងប្អូនថែមទៀតពុកម៉ែបងប្អូនណាបាទបាទឥឡូវនេះខ្ញុំនឹងទៅបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវនេះខ្ញុំមកបង្ហាញបាទគ្រឿងក្នុងណាបាទប្រភេទគ្រឿងក្នុងនៅស្អាតណាបាទបងប្អូនបាទទាំងគ្រឿងជាប់ទាំងសាច់ទាំងលើទាំងក្រមប្រភេទស្បែកហ្នឹងនៅស្អាតនៅស៊ីនអស់ណាអត់ទាន់មានខូចខាតទេអត់ទាន់មានទក់មានលាយទេណាបាទហើយយើងមើលទៅខាងក្នុងក៏ដូចគ្នាបាទជាមួយនឹងកៅអីស្រោមពូកក៏នៅស្អាតដែរបាទស្រោមពូកគឺប្រភេទស្រោមពូកដែលធ្វើការដេមកជាមួយឡានបាទស្អាតមែនតើបាទពូកនេះនៅស្អាតអត់ទាន់មានទក់មានលាយទេបាទគ្រឿងក្នុងអីនេះបាទសំពុកនៅស្អាតបងប្អូនណាបាទយើងមើលទៅបាទអត់មានទុកមានលាយទេហើយគ្រឿងក្នុងសាច់អញ្ចាំងក៏ដូចគ្នាណាបាទសាច់អញ្ចាំងហ្នឹងនៅបាទស្អាតមកខ្ចីហើយយើងមើលសាច់តាប់ឡូណាបាទសាច់តាប់ឡូពងសុវត្ថិភាពបាទយើងមើលពងសុវត្ថិភាពនេះគឺនៅដំណាក់កាអែមហើយជាមួយនឹងសាច់ជាប់តាប់ឡូហ្នឹងក៏នៅស្អាតដែរបាទបងប្អូនណាអត់មានខូចខាតអីចំណុចណាទេបាទជាមួយនឹងឡាននេះបាទហើយកុងទ័រក្លោកុងទ័រសាំងនៅដំណាក់កាដូចគ្នាបាទបងប្អូនបាទនៅកងតើកកលងតើសាំងហើយយើងមើលគ្រឿងជាប់បាទនៅស្អាតបាទគ្រឿងជាប់ហ្នឹងបាទក្លុកក្លៀតបាទផ្នែកខាងក្រោមគឺឆ្លាស់ទលាយណាហើយបាទនិយាយទៅជាមួយនឹង CRV ខាងក្រោមហ្នឹងគឺឆ្លាស់ទលាយមែនតើបាទបាទហើយយើងអញ្ចឹងខ្ញុំមកបង្ហាញបាទខាងក្រោយបន្ថែមទៀតបាទខាងក្រោយក៏ដូចគ្នាណានេះយើងមើលខាងក្រោយជាមួយនឹងសាច់ជាប់អញ្ចឹងបាទគ្រឿងក្នុងគ្រឿងជាប់បាទហើយភិនភាកសាច់ដែកបាទគាត់នៅស្អាតអែមដូចគ្នាណាបាទសាច់ដែកបាទហើយប្រភេទ CRV បើគឺឆ្លាស់ទលាយបងប្អូនបាទយើងមើលទៅជាមួយនឹងប្រភេទកៅអីស្រោមពូកបាទនៅធំហើយឆ្លាស់ទលាយបាទយើងការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយយើងអាចធ្វើការបដូរអង្គុយបាទអង្គើខ្លួនអីគឺបានស្រួលណាបាទមិនចង្អៀតមិនណែនទេបាទបងប្អូនបាទយើងមើលទៅគ្រឿងក្នុងគ្រឿងជាប់បាទកៅអីស្រោមពូកនៅមកស្អាតបាទខាងនោះក៏ដូចគ្នាណាបាទគ្រឿងជាប់នៅស្អាតបាទសាច់តាប់ឡូពងសុវត្ថិភាពបាទគឺនៅដំណើរការមកអែមតែម្ដងបាទជាមួយនឹងសាច់តាប់ឡូជាមួយនឹងពងសុវត្ថិភាពបាទហើយម៉ាស៊ីនត្រជាក់គឺត្រជាក់ល្ងាតែម្ដងបាទជាមួយនឹងម៉ាស៊ីនត្រជាក់បងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអំពូមីងដែលឃើញតាមរយៈការថតបង្ហាញនេះបាទជាមួយនឹងហុងណា CRV បងប្អូនណាបាទឆ្នាំ2000ហើយធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ5500ដុល្លារទេបាទបងប្អូនណាបាទតម្លៃធូរពិសេសមែនតើហើយប្រភេទឡាននៅសំណុំបងប្អូនបាទហើយយើងមើលជាមួយនឹងយ៉ាន់សិនបាទសបកនៅថ្មីបងប្អូនណាបាទសបកនៅថ្មីតែម្ដងបាទកាឡានេះអត់ទាន់សឹកទេបាទបងប្អូនណាបាទកាឡានៅថ្មីតែម្ដងបាទអ
អត់ទាន់សឹកទេកាលានេះបាទបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងខាងក្រោយបន្ថែមទៀតបាទបាទខាងក្រោយនេះគឺស្លាស់ទលៀងមែនតើបាទជាមួយនឹង Honda CRV បាទយើងអាចដាក់ជាមួយនឹងសាច់អញ្ចាំងហើយជាមួយនឹងក្លុកក្លៀតគ្រឿងក្នុងបាទកៅអីសំពូកហ្នឹងគឺនៅមកស្អាតនៅមកអែមតែម្ដងបាទហើយស្លាស់ទលៀងណាបាទ CRV គឺយើងអាចដាក់របស់របរវាបានផ្សេងផ្សេងបានច្រើនបាទរាល់ការធ្វើដំណើរឬក៏ជារបស់របរដែលពុកម៉ែមកបោដែលតែងតែដាក់តាមខ្លួនណាបាទហើយយើងមើលគ្រឿងក្នុងភ្លីសាច់ដែកបាទនៅសំណុំសិនទាំងអស់បាទគ្រឿងជ័រគ្រឿងក្នុងនេះគឺនៅមកស្អាតណាបាទហើយបាទខាងក្រោមនេះនៅស្អាតបាទក្រោមនេះនឹងគ្រឿងជ័របាទសោដោយគ្រឿងក្លុកក្លៀតនេះគឺនៅមកស្អាតនៅមកខ្ចីតែម្ដងបាទហើយយើងមើលទៅខាងក្នុងវិញជាមួយនឹងកៅអីសំពុកគឺធំធំបាទស្លាស់ទលាបើនិយាយទៅជាមួយនឹងការធ្វើដំណើរបាទហើយឡានតម្លៃត្រឹមតែ5,500 យើងទិញបានប្រភេទឡានខ្ពស់ឡានស្លាស់ឡានទលាហើយជាមួយនឹងប្រភេទឡានដែលស៊ីសាំងតិចតែម្ដងបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអំពូមីងដែលឃើញតាមរយៈការថតបង្ហាញបាទជាមួយនឹង Honda CRV បាទតែឡាននេះគឺធ្វើការលក់បាទតម្លៃត្រឹមតែ5,500 ដុល្លារហើយជាមួយនឹងប្រភេទឡានស្រីឆ្នាំផលិតឆ្នាំ2000ហើយប្រភេទឡានខ្ពស់ឡានស្លាស់ឡានទលាយបាទពុកម៉ែបងប្អូនអំពូមីងដែលចង់បានបាទជាមួយនឹងប្រភេទឡាននេះបាទចាប់អារម្មណ៍អាចមកមើលបានអាចសាកសួរបានឬក៏អាចចំណាយពេលនឹងជួយមកមើលឡានដល់កន្លែងដល់ទីតាំងផ្ទាល់ណាបាទអាចមកមើលឡានដល់កន្លែងទីតាំងផ្ទាល់បាទធានាជូនឡានស្អាតបាទឡានអត់មានបុកប៉ះឡានអត់មានកាត់តបាទធានាជូនជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាមួយនឹងម៉ាស៊ីនប្រអប់លេខនៅដំណើរការមកអែមបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនអំពូមីងបាទបងប្អូនដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទចង់បានឡានល្អៗឬក៏តាមដានចង់ដឹងជាមួយនឹងពលមានឡានណាបាទចាប់អារម្មណ៍អាចខលសួរមកបាទមានលេខទូរស័ព្ទខ្ញុំបាទចំនួន3,000បាទនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនអាចអញ្ជើញមកមើលដល់កន្លែងដល់ទីតាំងផ្ទាល់បាទហើយខ្ញុំបាទក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនអំពូមីងដែលគ្រប់គ្រងតាមអនឡាញប្រព័ន្ធផ្សព្វផ្សាយបាទវីដេអូឡានអល់អល់តម្លៃទូទូហើយពុកម៉ែបងប្អូនតែងតែជួយចុច like និង share រាល់វីដេអូរបស់ខ្ញុំបាទសុខហេងទិញលក់ឡានបាទជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ